យើងបានប្រឹងប្រែងធ្វើការណាស់លើកមុនជំនះទីវិទ្យាជំនះទីនេះទីតែលើទីជំនះទីយើងបានប្របាទៅក្រោយក្រោយប៉ុន្តែបែរជាខានកាតាគេឲ្យព្រីក្បាលហោះក្រុមថាបោមកព្រីទេយើងសុខចិត្តទីនោះហើយទៅមិនពលរដ្ឋខ្មែរយើងត្រឡប់មកវិញហើយចាំធ្វើណាយើងមិនបានសុខសប្បាយទេចាំយើងទៅវិញក៏បន្តទៅដែរ ឬក៏អាចរកអាហាររូបករណ៍ឲ្យគេបន្តរៀនមកកន្លែងណាមួយតាមទីណាអារ៉ាប់ក៏ដែរនោះកាយយើងបានយើងជារ៉ាប់ដែរមកឈឹមមកពីកំពង់វ៉ៃគ្នាតំបន់មួយចំនួនកំពង់វ៉ៃគ្នាតែខ្មែរអត់មានការវ៉ៃគ្នាទេខ្ញុំសូមឲ្យអារ៉ាប់បន្តទៅលីក្របចំដប់លើវប្បធម៌ផងដែរប្រទេសនេះកំពង់កាត់ចាក់រវាងសាសនានេះមិនសាសនានោះរវាងជាតិនេះជាតិនោះ តែប្រទេសយើងខ្ញុំមានមោទនភាពគឺយើងខ្ញុំមានជាតិសាសន៍ចាស់សាសនាចាស់តែយើងខ្ញុំចេះធ្វើសកម្មភាពប្រតិកម្មដែលជាភាពរុងរឿងរបស់យើងខ្ញុំ